ប្រសាសន៍លើកឡើងរបស់នាយរដ្ឋមន្ត្រីសាសុខាដែលជាមេបញ្ជាការកងរាជអាវុធហត្ថលើផ្ទៃប្រទេសដោយអាដាមបានមានប្រសាសន៍បញ្ជាឲ្យប្រមូលនិងវាស់វែងឈើឲ្យរួចរាល់មុនថ្ងៃទី20ខែមីនានៅក្នុងឱកាសដឹកនាំកម្លាំងចុះពិនិត្យផ្ទាល់ដែលធ្វើឡើងតាំងពីថ្ងៃម្សិលមិញនៅទឹកដីខេត្តមណ្ឌលគិរីនាយឧត្តមស្នងសាសខាមេបញ្ជាការកងរាជអាវុធហត្ថលើផ្ទៃប្រទេសនិងជាប្រធានគណៈកម្មការជាតិទប់ស្កាត់និងបង្ក្រាបបទល្មើសព្រៃឈើបានបញ្ជាឲ្យមានការបន្ថែមកម្លាំងហើយប្រមូលក៏ដូចជាការវាស់វែងឈើនៅតាមក្រុមហ៊ុននានាឲ្យបានរួចរាល់មុនថ្ងៃទី20ខែមីនាខាងមុខនេះការបញ្ជារបស់អាដាមសាសខានេះគឺបានធ្វើឡើងបន្ទាប់ពីមានការលើកឡើងពីថ្នាក់ខេត្តពីការលំបាកមួយចំនួននៅក្នុងការប្រមូលឈើដែលនៅរាយប៉ាយក្នុងព្រៃការទប់ស្កាត់ភ្លើងឆេះនិងការវាស់វែងជាដើមដូច្នេះដើម្បីដោះស្រាយការលំបាកទាំងនេះអាដាមនាយឧត្តមស្នងសាសខាក៏បានជំរុញបាទឲ្យជំនាញបន្ថែមកម្លាំងនៅក្នុងការចោះវាស់វែងហើយធ្វើការញែកឈើស្របច្បាប់និងឈើល្មើសច្បាប់ឲ្យហើយទាំងអស់និងត្រូវធ្វើឲ្យរួចរាល់នៅមុនថ្ងៃទី20បាខែមីនាឆ្នាំ2016នេះសូមបញ្ជាក់ថានាព្រឹកមិញនេះអាដាមនាយឧត្តមស្នងសាសខាបាននឹងកំពុងដឹកនាំកម្លាំងបាទចោះទៅពិនិត្យជាក់ស្ដែងកន្លែងស្តុកឈើរបស់ក្រុមហ៊ុនចំនួន2នៅក្នុងខេត្តមណ្ឌលគិរីគឺក្រុមហ៊ុន Unigreen និងក្រុមហ៊ុន Master Khaesan